Hello. Nam mô A Di Đà Phật. Sư ông thập niên muôn mẫn. Nà, sống sống niên muôn. Sư ông thập niên. Phật thù. Được. Tây lục sâu chó giờ mất cả này chân muốn muốn cứu con rất là nhiều một lúc đó nâng sọ của mạng nó sái thì mình sái thế nó tạm chấn mình đấy chỗ nhạc mô ta sao kia vẹt to a ra hạ to sang ma sang con mô sang ma sang con ra sang nhạc mô ta sang ma sang con ra sang nhạc mô ta sang ma sang con ra sang kia sao kia vi a ra hạ sang ma
ៅតតតគ្នាបានទេបើកទំព័រទី1ទាំងអស់គ្នាលើកនេះនិយាយទៅដល់អានអានលូទាំងឡោសំណួរពុទ្ធសាសន៍ពុទ្ធប្រវត្តិគឺជាអ្វីចម្លើយពីការនេះតាមល្អដែរមកអានសំណួរមកអានចម្លើយណាដូចយើងល្អជាងលើចូលយើងក្នុងដល់ហើយមកអានសំណួរមកអានចម្លើយលោកពីអង្គទីនេះចាប់បានទីនេះម៉ងអានជំនួសម៉ងអានចំដែរសំណួរពុទ្ធវត្តគឺអ្វីមុតអានទៅច្បាស់សំណួរពុទ្ធប្រវត្តិជាអ្វីឆ្លើយពុទ្ធប្រវត្តិគឺជារឿងរ៉ាវនៃព័ត៌មានការបំពេញរបស់ព្រះសម្មាសម្ពុទ្ធសំណួរការរៀនពុទ្ធប្រវត្តិមានប្រយោជន៍ដូចណាការរៀនពុទ្ធប្រវត្តិមានប្រយោជន៍លើយើងមានប្រយោជន៍ដ៏សំខាន់ក្នុងការប្រតិបត្តិក្នុងព្រះពុទ្ធសាសនាព្រោះពុទ្ធប្រវត្តិជាអរិយបំភ្លឺពុទ្ធបរិញ្ញាអង្គជាស្ដែងដោយធានដោយធាននឹងប្រវត្តិរបស់ជាតិមួយអាចទាំងអស់អាចអរឃើញថាមានដំណំសម្រាប់មកព្រោះដូចដូចដែរព្រះព្រះសង្ឃព្រះសង្ឃជាគំរូដ៏ល្អយ៉ាងពិសេសត្រង់មានឧបាយនិងមានរបៀបចាត់ការក្នុងករណីតិចដែលជាប្រយោជន៍ដល់ព្រះអង្គឯងទាំងជាប្រយោជន៍ដល់សង្ឃសាធិតិជនណាបានយល់ពុទ្ធប្រវត្តិដល់ហើយជននោះតែបានដឹងនូវពុទ្ធបរិយាថាព្រះអង្គមានអាការៈបរិញ្ញាណណាស់ថានេះទុកដូចជាបានឃើញគំរូយ៉ាងល្អដែលជាហេតុនៃជីវិតរបស់ខ្លួនឲ្យមានប្រយោជន៍ទាំងប្រតិបត្តិឲ្យត្រឹមត្រូវតាមកម្លងធម៌បានហើយប្រយោជន៍នោះបើយ៉ាងហោចណាស់ក៏គង់យកបែបយ៉ាងរបស់ព្រះអង្គមកតើក្នុងកិច្ចការខាងផ្លូវលោកនេះបានថាថាដូចយើងដែលខំជាយើងអត់ខំអត់ធន់យកកម្រាក់តាមព្រះអង្គតើមួយទៀត
អ្នករៀនពុទ្ធប្រវត្តិបានរៀនការបានចាត់ដឹងរឿងរ៉ាវរបស់ព្រះអង្គច្បាស់មកហើយរំលែកស្គាល់គុណភាពរបស់ព្រះអង្គរឹកតែខ្លាំងឡើយជាហេតុបណ្ដោះបាសាទៈបាសាទៈសធាក្នុងព្រះអង្គឲ្យខ្លាំងខ្លាឲ្យខ្លាំងខ្លាអង្គរឹកតែខ្លាំងឡើយឧបមាដូចយើងរំលឹកដល់ពុទ្ធបុរសដែលបានធ្វើផលប្រយោជន៍ទុកក្នុងត្រកូលរបស់យើងយើងនឹងរលឹកឃើញគុណនៃលោកនេះជាហេតុឲ្យយើងយកតម្រាប់តាមលំអានរបស់ព្រះអង្គពុទ្ធនេះពីយ៉ាងទៅទៀតនេះក៏ដែរទៅទៅនឹងទៅពីយ៉ាងទៀតរដ្ឋេត្រាណអត្រាលោកចែកមានជា3គឺបឋមពោតិកាមួយមជ្ឈមពោតិកាមួយបច្ចមពោតិកាមួយរាប់ពីត្រង់ឆ្នាំតែព្រះអង្គបានត្រាស់មកដល់ឆ្នាំ2015 11រាប់ពីត្រង់តែព្រះអង្គបានត្រាស់មកដល់ឆ្នាំ2015ហើយថាបឋមពោតិការាប់ពីឆ្នាំរាប់ត្រាប់ពីឆ្នាំ16ដល់ឆ្នាំទី30ហើយថាមជ្ឈមពុទ្ធិកាលរាប់ពីត្រាប់ឆ្នាំទី31ដល់ឆ្នាំទី45មកថាបច្ចមពុទ្ធិកាលពុទ្ធកវតចាប់ចិត្តដល់ការដំណើរការបដិបត្តិក្នុងក្នុងនៃដូចនេះដូចនេះត្រូវបានជាលោកយកមករួមក្នុងទុកក្នុងចំណែកមួយនៃការសិក្សាចំណាយពុទ្ធប្រវត្តិជាឬក៏នៃការប្រតិបត្តិជាទួយ៉ាងនៃសេចក្តីប្រព្រឹត្តក្នុងព្រះពុទ្ធសាសនាជាឧបាយនាំឲ្យកើតសទ្ធាជ្រះថ្លាក្នុងព្រះរតនត្រ័យឲ្យដល់ចិត្តដល់កំណត់ចង់ប្រតិបត្តិព្រះធម្មវិន័យដល់ខ្លួនឯងមិនចាំបាច់មានអ្នកណាមកបង្ខិតបង្ខំសេចក្តីក្នុងពុទ្ធប្រវត្តិក៏រត់រងឲ្យនៅគឺផ្លូវឯកណាស់ចំឡាយមាន3ផ្លូវគឺមួយចាប់តកតងដោយរំរាំផ្លូវមួយចាប់តកតងដោយអភិនិហាផ្លូវមួយទៀតចាប់តកតងដោយការប្រតិបត្តិធម៌សំរួលមិនដែរ
ាគណនសំណត់នៃព្រះពុទ្ធប្រណាព្រះអង្គចូលវត្តព្រះនាមព្រះពុទ្ធទាំងនោះមកឡើងមើលចំណោយក្នុងសំណត់នៃព្រះពុទ្ធ24អង្គគឺព្រះពុទ្ធទីបង្កល1កោនាងកោដញ្ញៈ1សោកណែមលៈ1សោមនៈ1រេវតៈ1សោភិតៈ1អនុមតេស្រីបតមៈលិរតៈបតមតរៈទុមេញៈសគិតៈបេកសេស្រីអាយតេស្រីធម្មតេស្រីសុខថៈតសតេសៈកោសៈនិបាសៃសិខៃវេសកុកុសន្តោកោនាកមនោអសបៈNothing.
និងបានប្រាជ្ញាព្រះពុទ្ធនៅថ្ងៃអាទិត្យជា57កោតនិង63ឆ្នាំមុនណាតទៀត
តទៀតចាប់ដើមពីទំព័រទី1សាថ្មីទំព័រទី1សាថ្មីទំព័រទី1សាថ្មីមួយសំរោពុទ្ធវត្តជាអ្វីចំឡើងពុទ្ធវត្តគឺជារឿងណាជាប្រមាណគឺអ្វីខ្លះ
រត់ពីត្រឹមណាដល់ត្រឹមណាហើយថាកាលអ្វីចំណោយលោកចែកជា3គឺបឋមអពោធិកា1និងឆ្នាំអពោធិកា1ឆ្នាំអពោធិកា1បច្ចាំអពោធិកា1របស់ពីត្រឹមឆ្នាំដែលព្រះអង្គបានត្រាស់ការត្រាស់មកដល់ឆ្នាំទី15ហើយថាបឋមអពោធិកាដល់ឆ្នាំទី30ហើយខែមកឆ្នាំអពោធិកាលរកទីត្រឹមឆ្នាំទី31ដល់ឆ្នាំទី45ហើយខែមកបច្ចុប្បន្នអពោធិកាតោះមើលទៀតពីអង្គទៀតចំណើសួរថាពុទ្ធប្រវត្តិជាប់ចាតនណាកាប្រតិបត្តិក្នុងប្រធមវិន័យដោយមដេចតើបានជាលោកយកមករួមរួមរងទៅក្នុងចំណែកមួយនៃការស្ថានចម្លើយពុទ្ធប្រវត្តិជារកលនៃការប្រតិបត្តិជាទូយ៉ាងនៃសេចក្តីប្រព្រឹត្តក្នុងផ្នែកពុទ្ធសាសនាជាឧបាយនៃការសន្ធិជាថ្មីក្នុងព្រះរតនត្រ័យហើយដល់ចិត្តក្នុងគំនិតចាប់ប្រតិបត្តិធម៌ដែលមានន័យដោយខ្លួនឯងមិនចាំបាច់មានអ្នកណាមកបង្ខិតបង្ខំនៅទៅទៀតមកសំណួរមកសំណួរបាទមុតសំណួរសេចក្តីក្នុងពុទ្ធប្រវត្តិដែលលោកគ្រូឲ្យថ្មីមកមានប្រមាណផ្លូវគឺផ្លូវអ្វីខ្លះចំណោយមាន3ផ្លូវគឺផ្លូវ1ចោតតងដែលរឿងរ៉ាវផ្លូវ1ចោតតងដោយអធិណាផ្លូវ1ទៀតចោតតងដោយការបដិបត្តិធម៌នោះមកតាផ្លូវទាំង3នេះតើផ្លូវណាអាចឲ្យសម្រាប់ផលសិក្សាវិញដែរមកនៅតែតកតដោយរឿងរ៉ាវអាចសម្រាប់ផលដល់អ្នករៀនហើយដឹងរឿងរបស់ប្រពន្ធនៅតែតកតដោយអភិញ្ញាអាចសម្រាប់ផលដល់អ្នករៀនអង្គការសេចក្តីស្ងើអង្គការក្នុងពុទ្ធានុភាពឲ្យអាចតកឲ្យការសន្ធិជាថាចូលទៅក្នុងការប្រព្រឹត្តធម៌នៅតែធម៌តកតដោយការប្រព្រឹត្តប្រាប់រមតាស្នាយនៅក្នុងប្រព័ន្ធ
ចំណាយក៏ថាជាបញ្ញាថាក្នុងមួយសង្កាមទៅបានថាជាប្រទោសសំណួរនាំគួរតាមថ្ងៃនឹងតែគួរតែដាក់តាមព្រះតាក់តាយើងបានបានទីកោបានទុំនាយក្នុងសំណាក់នៃព្រះពុទ្ធប្រមាណព្រះអង្គចូលរាប់ទាំងនាងទាំងពុទ្ធទាំងនោះនៅបោកមកមើលសំឡូតចំឡើយនៅក្នុងសំណាក់នៃព្រះពុទ្ធ24ព្រះអង្គគឺព្រះពុទ្ធទីបានកកកកបានញាក់មួយសំសំណាសំណាលក្ខមួយសុខសំណាមួយរេអតៈមួយសោសោភិតៈមួយអណោមតៈណោមតៈស័យមួយពុខបាសុញ្ញាមួយនិលាតៈមួយបាបាបាក់ទុំមុតរៈមួយសុមេញៈមួយជាឧបាទៈមួយវិបាវិបាស័យមួយសិខៃមួយវិតៈវេសៈគូមួយកតុសំខោមួយអង្គៈសំខៈមួយកោបាញ់កោកោនេកម្មញាមួយចកកកចកបាត់មួយក្នុងក្នុងសម័យប្រពុតទីបង្កមួយនោះកើតតើព្រះបស្សានៃយើងសោប្រជាជាអ្វីកសាងបានអ្វីទុំដែរចម្លើយតាមសាយប្រជាសុព្រៀងមានព្រះនាមថាសមិទ្ធៈព្រះសមិទ្ធៈព្រៀងនេះជាស
ម្បត្តិចេញពោះជាវិស័យបានសម្រាប់ធាននិងអភិជាថ្ងៃមួយព្រះតបបានធ្វើផ្លូវថ្វាយប្រពន្ធទីបាញ់កក៏តែធ្វើបំពន់លោកត្រាច់ត្រាប់តែប្រពន្ធស្ដេចមកដល់ព្រះតបក៏ប្រាស់ខ្លួនព្រះទៅលើពួករួចនិមន្តព្រះសាស្តាហើយពិភពសំឲ្យយាងចូលលើខ្លួនចំពោះនោះទៅប្រពន្ធទីបាញ់កត្រង់ប្រាស់ជាកថាតបនេះសម្បាញ់ជាប្រពន្ធព្រះនាមគោតមផងគឺនោះនំកន្លែងនៃព្រះពុទ្ធទីបានកាសបាក់ជាគំរូឡាចាអង្គរាជជាបញ្ជាជាចូលទៅបាលមានំចូលទៅបាលមានំនេះចិនបួរប្រពន្ធសាសនាបានស្ដាប់ពុទ្ធគាបហើយក៏បានអាចមានចិត្តជ្រះថ្លាឧស្សាហ៍បំពេញបារមីយះសាស្ត្រប្រការនាមមហាបរិជ្ជាប្រាប់បរិពោបរិសន្តរតោបរិតោគ្រប់ជាតែព្រះអង្គខាងតាមលំដាប់មកទៀតនោះបារមីសំខាន់ប្រការនោះគឺអ្វីខ្លះក្នុងបារមីមួយលោកចែកជាប្រមាណឲ្យឈ្មោះដូចម្ដេចបានមិនហាក់បានមិនហៅថាបារមីទេនឹងជាអ្វីបានទៀតចម្លើយគឺទៀនមួយសិលមួយមេកមៈមួយបញ្ញាមួយវិរិយៈមួយខន្ធ័យមួយសច្ចៈមួយអតិថានមួយមេត្តាមួយឧបេក្ខាមួយនាំបារមីមួយមួយរកចែកចេញជា3ដូចនេះអង្គឈ្មោះថាទៀនមួយថាទៀនបារមីមួយទៀនឧបៈបារមីមួយទៀនបារមីថាបារមីមួយតាំងពីដល់ដល់ឧបេក្ខាបច្ច័យជា3ជា3ដូចទៀនដែររួមគ្នាជាបារមី30ប្រការបារមី30ប្រការនេះនឹងអាចថាពុទ្ធតាហៅថាពុទ្ធតាអតិធម៌ក៏បានអ្នកបងក៏សម្បត្តិឲ្យជាទៀនពុទ្ធ
នោះព្រះសាស្តានៃយើងតាមព្រះអង្គយកពីអត្តធិបជាព្រះបាទពេលចំណត់ហើយតាមព្រះអង្គបានទៅកើតនៅទីណាមានព្រះនាមថាអ្វីកំណត់ព្រះជន្មប៉ុន្មានឆ្នាំចំណាយព្រះអង្គក៏កើតនៅស្ថានពុទ្ធសាសនាមានព្រះនាមថាសន្តោសត្តទេវៈកំណត់ព្រះជន្ម4000ឆ្នាំទឹកត្រូវជា5000ក៏ត្រូវកើតបាន60ថ្ងៃឆ្នាំនោះយើងចាប់ជុំគ្នាហើយដើម្បីកំណត់ការពេលវេលាដល់ទូរបស់យើងយើងដឹងថាអង្គណៈទូអង្គណៈក្រោយទី1ក៏ដឹងគ្នាអញ្ចឹងគឺស្អែកអានរបស់គ្នាមានន័យថាដូចថ្ងៃហ្នឹងអញ្ចឹងនំពីរអង្គក៏មកចំនួនដែរអង្គទូអង្គក្រោយអង្គទូអង្គក្រោយគឺតរគ្រប់គ្នាណាតរគ្រប់គ្នាហើយគ្រប់អង្គដែលអានរួចហើយទៅដល់គឺទាមទារការកម្មើអេនិយាយទៅបាត់លោកនេះនឹងមកដល់វិញខាងក្រុមវិទ្យានោះនឹងដល់វិញដល់វិញណានៅបាត់ក្រៅហើយថ្ងៃស្អែកគណៈត្រូវការបញ្ជីតាមបទមួយមួយបានទេមកទីលោកដែលនៅរងថ្ងៃនេះកុំនិយាយរឿងពីទីដើមឆ្នាំមកអញ្ជើញលោកនៅក្នុងវត្តឯងប្រហែលអង្គបានណាឥឡូវនេះនិយាយរឿងពីទីឥឡូវនេះយើងកុំនិយាយពីទីដែលលោកវត្តលោកនិមន្តទៅវត្តទៅមកវិញអញ្ចឹងកុំធ្វើអញ្ជើញចឹងយកទីពិតមកណាយកទីពិតមកតាមពិតមួយមួយស្អែកណាចាប់បានហើយគោះចាប់បានត្រង់ខ្លួនអញ្ចឹងស្អែកចាប់គូវាហើយចាប់បានព្រះអង្គមុនចាប់គូវាហើយតែគ្នាហើយហើយតែអង្គណាអ្នកទូអង្គណាក្រោយហើយមានទៅទៅដូចគ្នាហើយឬក៏មានទៅទៅមួយហ្នឹងអានទីអ្នកក៏អានហើយណាត្រូវគូមកចិត្តតិចមកមិនចាំបាច់គូថ្ងៃទេស្អែកណាមិនចាំបាច់គូថ្ងៃទេដល់ពេលអានរួចចប់សពគ្រប់ហើយតាមនឹងធ្វើការពន្យល់ហើយនៅពេលចេតនាពន្យល់ថ្ងៃស្អែកចេតនាចាប់បានបទពិភពចេតនាចាប់បានបទពិភពឧទាហរណ៍ថាឲ្យព្រះអង្គហានឬចប់សពគ្រប់ទៅចេតនាគូជាសំណួររំលឹកឬសួររំលឹកដែរឧទាហរណ៍ថាយើងរៀនពុទ្ធប្រវត្តិនេះទៅអីឧទាហរណ៍ណារៀនពុទ្ធប្រវត្តិនេះទៅអីចេតនាចូលឈ្មោះនោះយកមកមកហើយឧទាហរណ៍ថាសរាំងកំពូនឆ្លើយអញ្ចឹងសរាំងកំពូនត្រូវឆ្លើយណាដល់ពេលគណៈសួរថាអឺអ្នករៀនសូត្រពុទ្ធប្រវត្តិហ្នឹងមានប្រយោជន៍ខ្លាំងខ្លះទៀតទៅអញ្ចឹងគណៈហៅថាទៅឈ្មោះអីគឿនទេគាត់ថាឬគឿនទេអញ្ចឹងគឿនទេហ្នឹងត្រូវឆ្លើយឆ្លើយនេះបានបាត់ប្រភពបន្ទាប់អំពីយើងអានទៅមកទៅមកអញ្ចឹងហើយ
ឲ្យយើងនឹងចេះចេះដកទុកដកទុកនៅចម្លើយក្នុងក្នុងចិត្តរបស់យើងក្នុងគូបាររបស់យើងពីព្រោះយើងទៅកន្លងមានដាក់សភុទៅណាយើងមិនដាក់ចំណេះវិជ្ជាទៅយើងត្រូវដាក់ចំណេះវិជ្ជាទៅអញ្ចឹងបើយើងអត់មានការចងចាំផ្លូវផ្លូវអញ្ចឹងទេយើងទៅកន្លងមិនកើតនៅពេលដែលព្រះអង្គអានបំដាច់សូមជាយើងអាននោះអង្គជន់បន្ថែមសោយមែនទេណាអញ្ចឹងព្រះអង្គដែលអានបំដាច់ជាយើងអានតើយើងនៅមានឱកាសរៀនសូត្រតណាស្ដីថានៅពេលដែលលោកនៅជាមួយនឹងតណាចេញផុតពីតណាទៅលោកជារឿងរបស់លោកតណាជារឿងរបស់ឬរបស់តណាវាផ្សេងពីគ្នាតែលោកនៅក្រោមប្រវត្តិរបស់តណាលោកមករស់នៅជាមួយតណាដើម្បីសិក្សារៀនសូត្របើលោកមិនចេះវាជាបញ្ហារបស់គាត់ក្នុងព្រះធម៌អញ្ចឹងលោកមរៀនបើលោករៀនមិនចេះសំណពតសំណសាលាគិតគូរអីមិនបានលោករៀនមិនចេះអញ្ចឹងមកពីគ្រូមកពីសំរិយសិក្សាវាអង្គពេកឬមួយក៏ដល់ទៅតាមពេកលោកខំទៅរៀនតែទៅទៀងទាត់ពេលវេលាណាអត់មានអវត្តមានអត់អីសោះប៉ុន្តែស្ដាប់តែមិនចេះអញ្ចឹងទុកនៅទីនេះឲ្យសាលាវិញតែបើមិនទៅរៀនអវត្តមាននោះអវត្តមានអត់ឆ្លើយថាមិនចេះអានោះគឺត្រូវហើយត្រូវនឹងមិនចេះគឺត្រូវមូលហេតុឯងមិនរៀនហើយមិនចេះគឺវាត្រូវដែរតែបើមិនរៀនហើយចេះអានោះបានចម្លែកអត់រៀនសោះតែចេះអានោះចម្លែកណាស់រៀនមិនចេះអានោះសាលាណាត្រូវជួយទ្រូពិនិត្យថាមិនបានជារៀនហើយនៅតែនៅតែមិនចេះចឹងសាលាជួយទ្រូឲ្យតែបើមិនទៅរៀនហើយមិនចេះអានឹងកំហុសរបស់ខ្លួនឯងហើយហើយសាលាមិនអនុញ្ញាតឲ្យធ្វើអញ្ចឹងទេទីគ្រូមកមករៀនគ្រូអង្គហ្នឹងមករៀនមិនមែនមកដើម្បីគ្រាន់តែឲ្យយូរទៅពីវត្តឬក៏មកដើម្បីតិចអំពីផ្ទះមកមែនទេមែនចឹងទេគឺមកដើម្បីសិក្សារៀនសូត្រអញ្ចឹងមកត្រូវខំសិក្សារៀនសូត្រយកចំណេះត្រឡប់ទៅវត្តវិញអង្គខ្លះខែអស់របស់ញ៉ាំនាំមកទៅវត្តនឹងទៅទៅបាក់អីតែដល់ទៅវត្តទៅគ្រឹះទៅទូបាក់យោមែនទៅទូបាក់យោមែនភាសាមួយភាសាសង្គមមួយគេនិយាយថាបើស្រឡាញ់កុំឲ្យទៅញឹកបើរលឹកឲ្យទៅម្ដងម្ដងមានមិនអាចកាត់សេចក្ដីអាល័យបានឲ្យទៅម្ដងម្ដងបានមានតម្លៃតែបើយើងទៅញឹកញឹកញើញើមានន័យតែធ្វើងារធ្វើប្រសិនបើញោមញាតគាត់ចង់ប្រទេសទីចាយឲ្យរៀនសូត្រកុំដឹងពីណារងលុយណាស្នេហឲ្យទេទៅលេងទៅលេងទៅលើម្បានទៅទៀតទៅលេងទៅលេងណាទៅទៀត
ទោះហាក់ធ្វើមិនដឹងណែណែដល់ពេលទៅសួរមែនតើទៅចៅលោកតូនលោកមួយលោកអ៊ំចេះអីខ្លះហើយអាត្មាលោកអាត្មាលោកអត់ដឹងហើយលោកប៉ុន្តែចេះអីខ្លះហើយលោកបដោប្រសពបដោវាទៀងទាការរៀនបានចេះបើមិនរៀនកុំថាឯងលោកមិនលោកអរិយចេះដឹងនឹងវាទៀងទាឲ្យយើងរៀនសូត្រយើងមិនរៀនព្រោះមិនចេះទៅកើតមិនចេះទេមិនចេះទេមិនគាត់ទៅតោសក់ពាក់ស្វងពាក់ជាបើប៉ុណ្ណឹងស្រាប់តែចេះហ្នឹងមិនទេទៀងទាការរៀនសូត្រទៀងទាការរៀនសូត្រហើយក៏មិនដែលមានអីថាគ្រូចេះដឹងតែសិស្សចេះមិនទេចំណេះវិជ្ជាដូចដកដង្ហើមអញ្ចឹងដូចហូបវាយអញ្ចឹងដូចស្លៀកពាក់អញ្ចឹងដូចដេកអង្គុយអញ្ចឹងដូចថែទាំសុខភាពអញ្ចឹងឡាក់ដូចដកដង្ហើមមិនដូចដកដង្ហើមដូចណាអ្នកដកដង្ហើមដូចនំរស់មែនទេលោកណាអត់ដកដង្ហើមសាសមើលបើនិយាយទៅដកចោលប្រកបចោលលើងងអង្គណាអត់ដកអង្គនំអរុរេចំណេះជាយ៉ាងអង្គអរិយអរអត់អត់ចេះលៀកពាក់ស្បង់ទៅបើអង្គអត់លៀកពាក់ស្បង់ទៅបើមិនខ្លួនលទេមែនទេមិនពេលលៀកពាក់ស្បង់ទៅបើលន់ខ្លួនឯងមិនបាច់លៀកពាក់ស្បង់ទៅបើហូចតែខ្លួនឯងហ្នឹងចិត្តដែរមែនទេតើអង្គណាមួយអត់លៀកពាក់ស្បង់ទៅបើអង្គនោះក៏បាច់ខ្លួនលទេហើយប្រកបជាលងាយប្រកបជាតិចអានប្រកបជាក្តៅហើយប្រកបជាខ្មាស់គេហើយណែអញ្ចឹងអង្គអត់ស្លៀកដណ្ដប់អង្គនោះខ្លួនលទេគេស្លៀកដណ្ដប់គេមានស្បង់ចម្បងលើខ្លួនគេអត់ខ្មាស់គេទេតិចមកគេអាចស៊ូទ្រាំបានខ្លះពីព្រោះមានស្បង់ចម្បងប្រកបដណ្ដប់ប្រកបដណ្ដប់ខ្លួនក្តៅមកក៏គេបានស្បង់ចម្បងនោះប្រកបដណ្ដប់ខ្លួនទេខ្លះប៉ុន្តែយើងអត់មានអីសោះប្រទេមិនកើតប្រកាសណាអញ្ចឹងទាំងអស់ហូបហូបនៅហូបបាយខាងខាងនោះអង្គអត់ខាងអង្គនោះលៀនអង្គនោះអត់មានអីក្នុងពោះអង្គខាងអង្គនោះស្អែកអង្គនោះមានកម្លាំងអង្គនោះមានអីក្នុងពោះដែលមួយយកតែអង្គណាអត់ទេអង្គនោះមួយទេអង្គណាទេអង្គនោះហុកមួយទេអង្គនោះមានសុខភាពស្រួលសុខភាពល្អអង្គណាឈឺអត់តែកងសុខភាពអង្គនោះពិបាកអ្នកអត់ឈឺគេមានពិបាកអីទៅអ្នកឈឺអញ្ចឹងរឿងមួយមួយផ្សេងផ្សេងគ្នាគឺមានទៅប៉ុណ្ណឹងមិនអីយើងនៅគាត់ជាមួយគ្នានៅគាត់ជាមួយគ្នាប្រាប់ជាមួយអង្គគេហ៊ានបើយើងអត់រៀនយើងថាយើងចេះនិយាយឯងដែរវាមិនចេះទេនិយាយទេតែថាមិនចេះទេកុំថាមិនបានរៀនចេះនោះហើយកុំមូលតណភាពអីទេអញលោកអញលោកអលោកលោកទៅមិនដឹងថាអីមិនដឹងថាម៉េចលោកគេថាលោកទៅណាគេគួរឯងទៅទៀតទៅណាប៉ុន្តែស៊ូមិនចេះចេះអលោកទៅតាមឲ្យលោកមិនចេះឲ្យខ្លួនលោកមិនចេះតើទៅមិនតាមដូចប្រសាទតែអរិយមិនចេះអរិយមិនចេះ
អញ្ចឹងតើគឺជាសំណួរម្ដងទៀតដល់ខ្លីៗមិនអាចនិយាយទុច្ចរិតទាំងអស់ទេចាប់ពីចំណុចទី1មកវិញសំណួរទី1គឺថាពុទ្ធប្រវត្តិគឺអ្វីចម្លើយខ្លីៗពុទ្ធប្រវត្តិគឺរឿងរ៉ាវរបស់ពុទ្ធតើបានអញ្ចឹងពុទ្ធប្រវត្តិគឺអ្វីពុទ្ធប្រវត្តិគឺរឿងរ៉ាវរបស់ពុទ្ធពីសួរសំណួរទី2ថារៀនពុទ្ធប្រវត្តិមានប្រយោជន៍អីចម្លើយឆ្លើយថារៀនពុទ្ធប្រវត្តិដើម្បីបានដឹងបានស្គាល់បានយល់អំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងយល់អំពីរបៀបប្រព្រឹត្តប្រតិបត្តិរបស់ព្រះសម្មាសម្ពុទ្ធផងឆ្លើយអញ្ចឹងក៏ពត្រត្រូវដែរយិបយិបពុទ្ធប្រវត្តិមានប្រយោជន៍អីមានប្រយោជន៍ដឹងរឿងរបស់ព្រះខ្លួនខ្លួននេះក៏បានដឹងរឿងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូលោកធ្វើអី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 រៀនប្រវត្តិរបស់ព្រះពុទ្ធដឹងរឿងរបស់ព្រះពុទ្ធដែរដូចយើងសិក្សាពីប្រវត្តិពីណាម្នាក់យើងសិក្សាពីប្រវត្តិវត្តគូរៀនគង់អញ្ចឹងដល់ពេលយើងដឹងថាអីដឹងប្រវត្តិវត្តគូរៀនមែនទេសិក្សាយើងសិក្សាពីប្រវត្តិអង្គណាមួយយើងដឹងពីប្រវត្តិរបស់អង្គនោះមែនទេណាហើយរៀនមករៀនទៅតាមសំណងតោះហើយសំណងតោះទៀតអារឿងចេះពីឈឹងនោមឈឹងឈោកសុំសុំបន្តអារឿងនោះមុននឹងមកឈឹងនោមវាហើយឈឹងឈោកទៅហើយទៅមិនអើហើយក៏មកលើចុះលើឡើងមកដល់កន្លងហោមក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 ញ៉ាំលើចុះលើឡើងអាអីមិនចេះទំលាប់តាំងដែរពីអញ្ចឹងឡើងទៅរៀនតាំងពីអញ្ចឹងឡើងទៅបានហើយថាអ្នករៀនប្រសិនបើយើងគ្មានរបៀបរៀបរយទេគ្មានសណ្ដាប់ធ្នាប់ទេគ្មានវិន័យទេមិនមែនគួរថាជាអ្នករៀនទេរៀននឹងធ្វើឲ្យខ្លួនប្រសើរជាងមុនភាសាសង្គមគេថាលឿនតិចខែរៀនដើម្បីឲ្យមានការផ្លាស់ប្ដូរផ្លាស់ប្ដូរក្នុងទីនេះគឺផ្លាស់ប្ដូរគំនិតដែលមិនល្អឲ្យល្អផ្លាស់ប្ដូរពីមិនជាបើមិនកើតមិនជាគុយក្រៃឲ្យទៅជាប្រសើរឲ្យទៅជាត្រង់ដល់ឲ្យទៅជាល្អផ្លាស់ប្ដូរនោះគឺផ្លាស់ប្ដូរអញ្ចឹងមិនមែនផ្លាស់ប្ដូរពីមកពីគាត់មកគ្រាន់តែដល់អ្នកធូរផ្លាស់ប្ដូរអញ្ចឹងថាផ្លាស់ប្ដូរដែរផ្លាស់ប្ដូរអត់ល្អប៉ុណ្ណោះអញ្ចឹងរៀនពុទ្ធប្រវត្តិដើម្បីឲ្យដឹងអំពីរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គធ្វើល្អដល់ព្រះអង្គធ្វើមិនល្អដល់ព្រះអង្គធ្វើនេះគាត់ធ្វើនោះដល់ការរៀនពុទ្ធប្រវត្តិហ្នឹងហើយបើសិនជាយើងមិនបានរៀនពុទ្ធប្រវត្តិគឺមិនបានរឿងរបស់ព្រះអង្គអញ្ចឹងគឺសួរថារៀនពុទ្ធប្រវត្តិមានប្រយោជន៍អីថាដឹងរឿងរបស់ព្រះអង្គឆ្លើយទៅនឹងបានបន្តដែរដូចចាំវែងទាំងអស់ហ្នឹងក៏រំលឹកតែរំលឹកតែល្អដែរបន្តមកទៀតសនុទី3លោកប្រមិចក្នុងពុទ្ធប្រវត្តិលោកចែកជាការមានប្រមាណកាលក្នុងពុទ្ធប្រវត្តិហើយអ្វីខ្លះចាំខ្លីៗចែកជា3គឺបាក់ធម្មពុទ្ធិកានឹង1មជ្ឈិមពុទ្ធអូយស្នាប់ធម្មណាលោកចម្លាយយកល
លោកមកស្ងាត់ពុំវិញបាក់បាក់ត្រៃបើមិនចង់ឲ្យបាក់បាក់ស៊ីវ៉ាណាបើថាមិនចង់ឲ្យបាក់បាក់ស៊ីទេបាក់បាក់លងក៏បានអត់ទេអ្ហាយើងរៀនដល់នៅត្រង់ទីតស៊ូកុំស្ទើស្ទះដាក់ចិត្តឲ្យអ្នករៀនហើយត្រូវធានលំបាកអ្នករៀនបងអើមិនប្រដកទេបើអ្នករៀនចំណប់ទីយកបន្តិចគ្រប់គ្នាហើយតែរៀនវាមិនចំណប់ទេតែទោះយ៉ាងណាក៏ដោយចេះខ្លះប្រសើរជាងនៅលងងទីព្រោះលងងមានអីកាលទីប្រើកម្លាំងបាយសុទ្ធទេលងងមិនចេះអីកាលទីងាយខ្លាំងងាយស្អប់ងាយបកកាន់ងាយអីគេមួយទៅទីដៅច្រើនគឺវាយ៉ាងតែយ៉ាងយើងត្រូវចេះដឹងខ្លះហើយមេយើងខ្លួនគឺសិទ្ធិរបស់ពិសោធន៍របស់ពិសោធន៍ជីវិតទីយកមកប្រាប់ទីរកឃើញទីរកឃើញអានឹងល្អល្អទីយកសរសេរប្រាប់យើងមិនគួរថាមនុស្សអស់ហ្នឹងណាទីយកប្រាប់យើងហ្នឹងអញ្ចឹងយើងត្រូវតស៊ូបាច់ចិត្តថាមករៀនថាបាច់ចិត្តថាជាអ្នកនិយមសូវដោយត្រូវទៀងត្រូវរៀនមកត្រូវរៀនលំបាកចាំចេះត្រូវរៀនលំបាកបើមិនលំបាកទេមិនបានចេះទៅសេចក្តីប្រាថ្នាទេមិនចេះឯងឯងទេចេះនឹងទៀងទៀងទៅទៀងទៀងមើលទៀងទៀងអាទៀងទៀងទៅទៀងទៀងគ្រប់ទៅវិលាឡាក់ទៀងទៀងការលះបង់ផ្ទាល់របស់យើងតាមតែនិយាយតែវិមានសាបានយើងរៀនចូលចេះមិនចង់ឲ្យយើងទុកចិត្តទេមិនតែខ្ញុំតាទៅទីគ្រូអញ្ចឹងហើយខ្ញុំមិនអាចចេះទៅនិយាយមិនដែរវាទៀងទៀងមូលដ្ឋានដើមរបស់វាតម្រង់មកបំពេញហ្នឹងបងគ្រប់អង្គក៏អញ្ចឹងបងមានឱកាសដូចខ្ញុំតាគោះជាខ្ញុំតាក្រៅជាខ្ញុំតានៅពេលដែលថ្ងៃអនាគតរបស់បងមកដល់ប៉ុន្តែបងត្រូវតាមសាសនានិយមសិនដើម្បីទទួលបាននៅលក្ខខណ្ឌគោះចាំពុទ្ធវត្តចែកជាកាលមាន3កាលពីពុទ្ធវត្តចែកជាម៉ានតាមអាចែកជា3កាលស្ដីខ្លះបឋមបុធិកាមជ្ឈមបុធិកានិងបច្ឆមបុធិកាឬគណៈកាលទី1កាលទី2កាលទី3កាលទី1ពី0ឆ្នាំដល់15ឆ្នាំហើយថាបឋមបុធិកាកាលទី2ពី16ឆ្នាំដល់30ឆ្នាំហើយថាមជ្ឈមបុធិកាកាលទី3ពី31ឆ្នាំដល់45ឆ្នាំហើយថាបច្ឆមបុធិកាមានលក្ខណៈដំបូងកាលបតាកាលថាចុះគឺបឋមបុធិកាកាលទី1មជ្ឈមបុធិកាកាលទី2បច្ឆមបុធិកាកាលទី3ត្រង់នោះទីនោះនោះលោកអើយបើមិនបើលោកអីអាយលោកទី2អង្គលោកទី2អង្គមានលោកដល់លោកទី2អង្គលោកទី2ណាលោកណាគេគាត់តាមលោកទីអង្គមានលោកសោនៃក្រុមដែលអូនទេ
តាមមើលលោកកាន់មុនលោកពីអង្គបុគ្គលនេះមានអេលោកនេះវ៉ៃចាក់ទៅធម្មពុទ្ធិកា2សុងឆ្នាំពីថ្ងៃច្រាស់ដល់ហ្នឹងរហូតដល់15ឆ្នាំហើយតាហើយតាយ៉ាងលោកកំណត់ចប់ហ្នឹងណាអីណាអត់មកទេហ៎ចុះចាំបានទៅលើបាទស្រាច់ទៅមកទី16ឆ្នាំដល់30ឆ្នាំហើយថាមកតាមពុទ្ធិពី31ឆ្នាំដល់43ឆ្នាំហើយថាណាអពុទ្ធវត្តតាក់ទងនឹងការប្រតិបត្តិធម៌វិន័យទុបដិបានជាលោកយកមកគ្រូគ្រូទុកក្នុងចំណែកនៃការសិក្សាអានេះលោកពយលគណៈអានចម្លើយស្ដាប់ទៅតាមខែពុទ្ធវត្តជាឫសគល់នៃការប្រតិបត្តិជាទូយ៉ាងនៃសេចក្តីប្រតិបត្តិក្នុងផ្លូវព្រះពុទ្ធសាសនាជាបាយនាំឲ្យកើតសទ្ធាព្រះក្រាព្រះលក្ខណត្រ័យក្នុងគុណនៃព្រះលក្ខណត្រ័យអោតចិត្តដល់គណិតចាំប្រតិបត្តិធម៌វិន័យដោយខ្លួនឯងមិនចាំបាច់មានអ្នកណាបង្ខិតបង្ខំយើងរៀនទស្សនវត្តទៅយើងឃើញអំពីដំណើរល្អរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសិក្សារៀនសូត្រព្រះអង្គលះបង់នៅរៀនត្រកូលព្រះអង្គយើងទទួលព្រះអង្គប្រព្រឹត្តល្អព្រះអង្គប្រាស់ដំណើរធម៌ដ៏សំគួរដល់ធម៌ព្រះអង្គយើងធម៌នឹងមកសម្ដែងប្រាស់ជារៀនគួនតម្លាយឃើញសេចក្តីល្អរបស់ព្រះអង្គកើតសេចក្តីជ្រះថ្លាដោយខ្លួនឯងកើតសេចក្តីជ្រះថ្លាដោយខ្លួនឯងអញ្ចឹងពេញចិត្តនឹងគោរពព្រះអង្គពេញចិត្តនឹងដើរតាមព្រះអង្គពេញចិត្តនឹងធ្វើតាមដំណើររបស់ព្រះអង្គអញ្ចឹងរៀនពុទ្ធវត្តនឹងនាំឲ្យយើងដឹងពីដំណើរផែរបស់ព្រះសម្មាសម្ពុទ្ធហើយតើនៅសេចក្តីជ្រះថ្លាដែលមានចិត្តជាឫសនាំឲ្យយើងប្រព្រឹត្តប្រតិបត្តិតាមព្រះអង្គតើអញ្ចឹងសំណួរទៀតសេចក្តីក្នុងពុទ្ធប្រវត្តិបើយើងឲ្យផ្ទៃមកណាមានប៉ុន្មានផ្លូវគឺអ្វីខ្លះមានប៉ុន្មានផ្លូវមាន3មាន3ផ្លូវគឺជាប់ទាក់ទងជាមួយរឿងរ៉ាវ1ជាប់ទាក់ទងជាមួយនឹងអភិនិហា1ជាប់ទាក់ទងដោយការប្រតិបត្តិ1អញ្ចឹងសំលូកិសុថាពុទ្ធប្រវត្តិរួមអល្ផ្លៃមកមានប៉ុន្មានផ្លូវគឺអ្វីខ្លះពីសួរក្នុងចំនួនហ្នឹងយើងមិនទៅបានចាប់អរំទេអញ្ចឹងកន្លែងនេះមួយក៏ទៀតទៀតយើងនឹងទៅក៏ល្អដែរពីព្រោះយើងអាចកាត់ទៅបានដែរអាចកាត់ទៅបានដែរបើមិនសិនជាយើងយល់ងាយងាយថាចែកចិត្តឲ្យទៅយើងនិយាយផ្លូវយើងត្រូវថាមាន3គឺអ្នកទៅទៅលើរ៉ា1តាក់ទៅដោយអភិនិហា1
តាក់ទងដោយការប្រតិបត្តិមួយតើបានទេចឹងកុំបានទៅងន់ទៅលើហួយហួយទីគោរឿងនេះរឿងបោះយើងទៅចូលសមរភូមិចូលសមរភូមិទៅធ្វើម៉េចទៅយកតើបានទេចូលសមរភូមិទៅយកទៅអត់ចាំនឹងឆ្នាំវាអាស្រ័យនឹងភាពខ្លាំងវិញភាពប៉ុនប្រសពហើយនឹងការក្លាហានរបស់យើងតែលែងក្លាហានទាំងកំរោទេទៅក្លាហានដោយយើងចំណេះមានចំណេះគ្រប់ខ្លួនអញ្ចឹងក៏ទៅសមរភូមិគឺទៅប្រឡងហើយយើងអត់ចេះយើងខ្លាំងព្រោះតែមើលទៅគឺមើលតើផងនឹងធ្លាក់បាត់មានតែចិត្តអញ្ចឹងទៅខ្លាំងពីឥឡូវនេះទៅខ្លាំងតិចតិចខ្លាំងបច្ចេកទេសខ្លាំងវិទ្យាសាស្ត្រខ្លាំងក្នុងការចេះដឹងណាអញ្ចឹងពុទ្ធប្រវត្តិណាពុទ្ធប្រវត្តិនិយាយមិនថាបើនិយាយអំពីផ្លូវគឺមាន3ផ្លូវបានណាគឺតាក់ទៅជាមួយរឿងរ៉ាវមួយផ្លូវតាក់ទងជាមួយអតិនិហាមួយផ្លូវតាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តប្រតិបត្តិមួយផ្លូវសំណួរបណ្ដាផ្លូវទាំង3នេះតើផ្លូវណាអាចចម្លាញ់កោដល់អ្នកសិក្សាបានចម្លើយស្នាអានស្ដាប់ផ្លូវដែលតាក់ទងទៅនឹងរាហៅអាចចម្លាញ់កោអ្នករៀនឲ្យដឹងរឿងរបស់ប្រពន្ធផ្លូវដែលតាក់ទងដោយអតិនិហាអាចឲ្យសម្លាញ់ផលដល់អ្នករៀនឲ្យកើតសេចក្តីស្នើអស្ចារ្យក្នុងពុទ្ធានុធានទាំងដែលការសតិជ្រះថ្លាចូលចិត្តក្នុងការប្រតិបត្តិផលផ្លូវនៃការតាក់ទងដោយការប្រតិបត្តិផលអាចឲ្យសម្លាញ់អ្នកផលដល់អ្នករៀនឲ្យកើតសេចក្តីប្រតិបត្តិនិងឯកផលតាមពុទ្ធដល់អសង្ឃុំដូច្នោះគឺអាចនិយាយដោយផ្លូវបានថាតើផ្លូវណាអាចឲ្យសម្រេចដល់អ្នកសិក្សាបានគឺផ្លូវទាំង3ហ្នឹងប៉ុន្តែផ្លូវសំខាន់គឺផ្លូវប្រតិបត្តិតើប៉ុណ្ណឹងផ្លូវសំខាន់ផ្លូវទាំង3ហ្នឹងរៀនពុទ្ធប្រវត្តិដល់រឿងរ៉ាវរបស់ព្រះអង្គផ្នែកខាងផ្លូវអតិញ្ញាណាមកឲ្យកើតដោយសេចក្តីអស្ចារ្យស្នើសរសើរលើកម្ពស់ព្រះសម្មាសម្ពុទ្ធីព្រះអង្គអស្ចារ្យដល់ប្រពន្ធហ្នឹងណោះមិនគួរណាអញ្ចឹងមិនស្គាល់ព្រះអង្គទេអញត្រូវតែទៅជិះបងត្រូវទៅទៅគ្រប់ព្រះអង្គព្រះអស្ចារ្យប៉ុន្តែអាចនាំឲ្យយើងបានទៅជាត្រីចម្រើនទុតិយភពគឺការប្រព្រឹត្តប្រតិបត្តិព្រោះសំណួរពុទ្ធភូមិនោះចែកជាប្រមាណដល់ហ្នឹងឯងពុទ្ធភូមិនោះចែកជា3ពុទ្ធគំចែកជា3គឺព្រះអង្គណាលោកកសាងបុណ្យកុសលអត់មានលើកពីនឹងទៀតណាមានតែបញ្ញាផ្ឹកនឹងមួយមានតែវិជ្ជាផ្ឹកនឹងមួយមានតែសទ្ធាផ្ឹកនឹងមួយអញ្ចឹងផ្លូវនៃការប្រតិបត្តិឲ្យទៅជាព្រះពុទ្ធមានត្រឹមតែ3នេះឯងគឺបញ្ញាផ្ឹកសាងសំសងបុណ្យបារមីឲ្យទៅជាពុទ្ធគឺកសាងសំសងបញ្ញាគឺធ្វើមុនក្នុងបញ្ញាគឺ
បើមិនវាគួយបើមិនឈឺឈ្លៀសបើមិនខ្លាំងខ្លាមិនធ្វើទេបើនិយាយតែលក្ខណៈទៀតបើមិនថ្មីថ្មោចបើមិនល្អអត់ចောက်មិនឲ្យគេទេចាំឲ្យសម្លៀកបំពាក់ដល់គេអារបស់ប្រើឲ្យមិនឲ្យគេតើរបស់នឹងល្អរបស់នឹងបណិតរបស់នឹងថ្មីថ្មោចបើឲ្យគេបានឲ្យគេខាងចំណិតទៅទៀតអត់មានឲ្យរបស់លុបលុបឯណាបញ្ញាហើយណាស់គឺជាណាស់សទ្ធាជឿនឹងជឿងួនក្នុងជំនឿងួនក្នុងធៀបច្បាស់លាស់លើកាន់ផលក្នុងការឲ្យនៅសេចក្តីល្អមានទៀងមានសិលមានការអប់រំចិត្តដែលមានសទ្ធានឹងមុតមាំមិនរវល់រវាយទេនឹងណាស់សទ្ធាសទ្ធាទឹកហើយថ្នាក់វិជ្ជាធិរធឹកគឺថ្នាក់មានសេចក្តីជាយានជាបឋមបតាបឋមបទៀតអញ្ចឹងដំណើរសាងបុណ្យកុសលសាងបុណ្យបារមីឲ្យទៅជាប្រពុតមានតែ3ឯងទី1បញ្ញាធិរទី2វិជ្ជាធិរទី3សទ្ធាធិរទឹកទឹកក្នុងភពទាំង3នេះខុសគ្នាការសាងកំសងបុណ្យបារមីទៅធ្វើនិយាយដល់ដល់ឯងប៉ុន្តែនិយាយមុនទៅហើយថ្នាក់បញ្ញាធិរដោយពុទ្ធទេនាមសក្កណៈគុណដល់ណាសាងបុណ្យបារមីថ្នាក់បញ្ញាធិរមិនច្រើនជាគុណអាសង្ខ័យទេគុណគុណអាសង្ខ័យនឹងវិស័យខែ3នោះបានប្រាក់ជាប្រពុទ្ធហើយនឹងថ្នាក់បញ្ញាធិរដល់ថ្នាក់សភាធិរយ៉ាងអស់សម្បត្តិក៏ចាប់ដល់ពី8អាសង្ខ័យទៅតែដល់វិរិយាធិរចាប់ពី16អាសង្ខ័យទៅអញ្ចឹងអស់គ្នាផុតមួយមួយទៅណាមេថាបញ្ញាធិរដូចសទ្ធាធិរសទ្ធាធិរដូចវិរិយាធិរដូចក្នុងន័យប្រតិបត្តិដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដូចក្នុងន័យហ្នឹងតែមិនមែនដូចក្នុងន័យខាងទេច្រើនជាងគ្នាគុណទាំងពីររហូតមានទេយូអមមានទេយូអឺមានទេយិនស្មោះឡើងយិនស្មោះឡើងអញ្ចឹងថ្នាក់បញ្ញាធិរមួយថ្នាក់សទ្ធាធិរមួយថ្នាក់វិរិយាធិរមួយអញ្ចឹងខុសៗគ្នាគុណមិន2រហូតគុណអាសង្ខ័យ8អាសង្ខ័យ16អាសង្ខ័យខុសៗគ្នាត្រឹម8ណានិយាយទៅពីក្នុងគុណអាសង្ខ័យនឹងផ្សេងខាងដីតើព្រះសាសនានៅយើងបានជាកអំពីសំណាក់នៃពុទ្ធប្រមាណព្រះអង្គឥឡូវតាការនៃស្ដាប់បន្តិចឈ្មោះពុទ្ធទាំង24ព្រះអង្គនោះគឺទី1ទី8កទី9ព្រះអង្គទីអង្គអាចិនមូលនៃសុទ្ធមូលនៃថ្ងៃប្រឡងថាបានណាមូលនៃសព្វពុទ្ធានង្គបានណានរីទៅញ៉ាំតមហាក្រោមហាវីរុទីខាងក្រោមហាវីរុទីខាងក្រោមអីទុតិនតរោកោតែមួយចន្ទបានមួយខំញ៉ាំប្រឡងទុតិសោទុមនុស្សទុមនុស្ស200រីទៅតោដាក់ច្បាស់ញ៉ាំតោទៅទីនៅតាមបានទៅដាក់មកថាបានណាសេដាក់មកសេដាក់មកណា
ទីបានប្រោតទីតន្តរោតោតែនោះចំណបានលោកខោញាទៅលោកពុទ្ធសោតោសុមនោសុមនោទីរោវិរតោតវណ្ណោសោវិតោគុណសានបានឲ្យអនុមន្តៈសិជនសមោបកមោរូបបាយទូតោលោកតោវៈអសារភិកបមុនតរោសាសាវិទោអបតកុគលោសុខាតោសាភលោកៈគោវិយៈយៈសិរិយសុខោអតយៈសិកោវិតោភៈមតៈសិកមោតោសិតៈថាអសមោរុតិឯសោវិរតានរោខោសោចៈយៈរតោពុទ្ធោវិបសិយៈនុមោសុខិសាតៈឯកោសាថាវេសគុសុគតិកោកកុសានុសាទវិហោបោញ្ញៈមនុរណញ្ញោកសតោសិរិសានបានោចំអោតោសមោសាចៈបានទៅអញ្ចឹងមានព្រះសមាសង្ឃទី7មួយតោកញ្ញៈមួយសុខញ្ញៈរយៈមួយសុខម្នាក់មួយរីវតៈមួយសោតៈមួយអនុរតៈសីមួយបកញ្ញៈមួយនិរតៈមួយបកមុតរៈមួយសមិញ្ញៈមួយសុខជាតៈមួយពយតៈសីមួយអបតៈសីមួយបច្ចន្តតតៈអបតៈសីមួយធម្មតៈសីមួយសតវៈមួយទេសៈមួយអបសៈមួយវេកមបសីមួយសិក្ខាមួយវេសកោមួយកកុសំភៈគឺកកុសំទូលកកុសំភៈមួយកោណាឬកោនាជាម្នាក់មួយកកបៈមួយណាទី4ព្រះអង្គនឹងបានជាកអំពីសំណាក់នៃកពុទ្ធ24ព្រះអង្គនឹងព្រះសមណគោដល់ហ្នឹងទម្រាំបានប្រាក់ដល់ជាសមណសពទទួលនៅពុទ្ធជាកអំពីសំណាក់នៃទីទួលទាំងជាទួលថាកពុទ្ធសមណគោដល់ទម្រាំបានប្រាក់ដល់ជាព្រះសមាសម្ពុទ្ធឆ្លងកាត់ការជាកអំពីសំណាក់នៃព្រះពុទ្ធអង្គណាខ្លះចូលរាប់អញ្ចឹង24ព្រះអង្គហ្នឹងតើបានទេតើតោះហើយលោកជាលឺទៅអេអង្គឡនចំណានទៅដល់មកទេមកអើអំបាទលោកតមកទៀតចាំទៅហៀនរត់ចោលជួសំណួរបន្តទៀតក្នុងសម័យប្រពន្ធទី7នោះតើព្រះបរមសាស្តានៃយើងបង្កើតជាអ្វីហើយកសាងគុណបារមីយ៉ាងដូចម្តេចដែរក្នុងជាតិនៃព្រះសម្មាសម្ពុទ្ធនាមទី7នោះប្រពន្ធលើកកើតជាសមេតសមេតដូចសមេតទៅបានណាអឺពុពេតរៈអវិសង្ខោគុញ្ញាហានរិសុខតិចូលបង្វានៅក្នុងសន្ទុះគុណប្រវត្តិពីសូវក្រុមណាអង្គការគាត់មិនទិញទៅទុតិវត្តទុតិវត្តទុតិវត្តទស្សនាទុតិវត្តហ្នឹងទុតិវត្តមានទូរេនិទានអភិទូរេនិទានសំវិទានិទានហ្នឹងគឺដូចជាពុទ្ធិក្រានិយាយដល់ពុទ្ធិញ្ញាណរៀនទៅទីយោវត្តវានបានលើកមកថាព្រះសម្មាសម្ពុទ្ធមានសក្តានុពលដល់ម្ដងទូកាលរបស់អង្គយើងយកសម្រាប់ការជាព្រះសម្ពុទ្ធរបស់ណាក្នុងព្រះសម្ក្នុងចំនួនព្រះសម្មាសម្ពុទ្ធទីបាតោសាងបុណ្យសាងបុណ្យបារមីគឺផ្លូវណាគឺមហាជននៃនេះនៃដំណាងណាកាកោសៀនណាតាមអកាសចុះមកក្នុងខែ3ជួជួនប្រុសប្រិយកំពុងធ្វើអីគឺផ្លូវខ្វាយដំណើរព្រះសម្មាសម្ពុទ្ធដូចក្នុងហើយសម្ដែងកថាបោះកោសូមចំណែកនៃផ្លូវមួយដើម្បីធ្វើខ្លួនឯងដែរទៅសូមអរសូមខ្ញុំរៀនពីមុនពីមុនគូឲ្យពេញសូមណាអញ្ចឹងជាតិកំណើតដែលចំណងព្រះសម្មាសម្ពុទ្ធទីកម្ពុជានោះគឺព្រះអង្គសោយប្រជាជាជាព្រាមមានឈ្មោះថាសមេឬសមេភៈព្រះអង្គមានក្រមសម្បត្តិច្រើនណាស់ប៉ុន្តែព្រះអង្គមិនជាប់ជំនះដោយក្រមសម្បត្តិទេព្រះ
្រង់ចេញតពោះជាតពោះឥសីបងបានឈាមបងបានអភិញាបងហោះតាមអាកាសហើយទៅចុះមកជួយធ្វើផ្លូវពជាជួនដើម្បីខ្វាយដំណើរព្រះសម្មាសម្ពុទ្ធធ្វើផ្លូវបងហើយក៏ចាក់ព្រះពុទ្ធនិមន្តមកព្រះខែកហ្នឹងគឺត្រូវយាងចឹងដល់ព្រះពុទ្ធនិមន្តមកមួយលើដល់ប្រសងហ្នឹង500អង្គមិនតិចតួចទេណានៅសងនោះប្រហែលយើងថាកន្លះខែចុះមកបាត់ខ្លួនមកវិញលោកយកនៅចៃវរចៃវររបស់លោកទៅស្បែកស្បែកខ្លាស្បែកអីហ្នឹងតែចៃវរតបងទៅឲ្យស្អីយកព្រះលើផុសទៅដល់ពេលលើផុសហ្នឹងនិមន្តព្រះសម្មាសម្ពុទ្ធជាម្ចាស់ក្រុមគ្រូមួយលើសង្សារៈ300អង្គនិមន្តលើខ្លួនរបស់លោកនិមន្តលើខ្លួនរបស់លោកប្រពន្ធលោកនិមន្តផុសទៅលោកងាកមកយ៉ាងលោកវាប្រពន្ធងាកងាកទេប្រពន្ធរបស់ងាកតកទេណាហើយចងចាំកន្លែងខ្លួនដែរប្រពន្ធក៏លោកបែរទៅណាបែរទៅបែរទៅបោះបែរមកខ្លួនហ្នឹងហ៎បែរមិនមិនដូចយើងយើងខោចឹងចាំបែរទៅខ្លួនរបស់វាអញ្ចឹងចាំបែរទៅខ្លួនរបស់វាអញ្ចឹងប្រពន្ធអត់ទេនៅពេលបែរទៅណាបែរអញ្ចឹងហ៎បែរមកចំហើយហ៎បែរវិញបែរអញ្ចឹងបែរទៅហ្នឹងបែរអញ្ចឹងបែរហ៎អត់មានដូចយើងបែរតកកដែរបែរមកទួខ្លួនហ្មងនឹងប្រពន្ធណានឹងប្រពន្ធបោះបែរមកវិញបោះជាកោហ្មងហ្នឹងតបោះនេះ4អាសង្ខៃទៀតបានប្រាប់ដល់ពីប្រពន្ធនាងសមណៈទូដំបោះអនុមន្តទៀតដល់ការដើរជាន់តបោះនឹងហើយក៏និមន្តទៅពីនោះមកពីនោះមកទទួលបានទឹកជាកោ20 24ក៏អត់បន្តមកទៀតចំឡើយបើសម្ពុទ្ធទី16ក្នុងសម័យនៃប្រពុទ្ធកសបកជាគម្រប់24នោះតើព្រះបរមសាស្តាសោយប្រជាជាអ្វីបានកសាងសុំបារមីនឹងអមិត្តខ្លះទៅអញ្ចឹងហូហែមកព្រះអង្គបានកើតជាជោតិបាលានុនោះហូហែមកព្រោះណាជាពបកបកបកមកទៀតប៉ុន្តែក្នុងជាតិកំណើតណាក៏ដោយលោកសាងបំផុសបុណ្យបារមីទាំង30នឹងរហូតបារមីទាំង30នឹងយើងមើលខាងមុខទៀតដល់ណាមកចំនួន2ចំនួនទៀតដល់អញ្ចឹងក្នុងជាតិកំណើតណាក៏ដោយព្រះអង្គសាងនៅបុណ្យបារមីទាំង30នឹងជាប់ជានិច្ចចំនួនបន្តទៀតបារមីទាំង30ប្រការអ្វីខ្លះក្នុងបារមីមួយមួយយកចែកជាប្រមាណឲ្យឈ្មោះដូចម្តេចបើមិនហៅថាបារមីទេហៅថាអ្វីទៅវិញអញ្ចឹងបារមីបើយើងរាប់ឈ្មោះមុនមួយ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 10បានទេយើងរាប់ទៀងបារមីសីបារមីនេតញ្ញបារមីបញ្ញាបារមីវិទ្យាបារមីខន្តិបារមីសច្ចៈបារមីអតិថានបារមីមេត្តាបារមីឧបេក្ខាបារមីរាប់ឈ្មោះអញ្ចឹង10បានទេប៉ុន្តែមួយមួយនោះចែកជា3ទៀងចែកជា3សិលចែកជា3នៃកញ្ញាចែកជា3បញ្ញាចែកជា3វិទ្យាចែកជា3ខន្តិចែកជា3សច្ចៈចែកជា3អតិថានចែកជា3
នៃតាចែកជា3ពុទ្ធិថាចែកជា3គឺទានអបារមីទានអ្នកគប់បាក់បារមីទានអ្នកបធម្មៈថាបារមីសិលរយៈសិលបារមីសិលអ្នកគប់បាក់បារមីសិលយៈបធម្មៈថាបារមីសូមទៀតដែរអញ្ចឹងបារមីបើមិនហៅថាបារមីហៅថាបានទៀតហៅថាពុទ្ធកកាលតតបបាទតោះនេះចឹងបាក់សួរថាបារមីធម៌ទាំងស័កបើមិនហៅថាបារមីទេហៅថាអ្វីបានទៀតអញ្ចឹងដាក់ថាឆ្លើយហៅថាពុទ្ធកាលកកកបាទតោះនេះចឹងណាសំណួរមួយទៀតមហាបរិយាទាំង5គឺអ្វីខ្លះមហាបរិយាទាំង5ចាំកោតោចាំកោតោទី1ដល់មហាបរិយាដល់ចាំអ្នកបរិយាដល់គឺបរិយាត្រង់ផើមើអសផើមើទួតនោះគឺប្រែតែត្រង់បរិយាដែលឲ្យត្រង់អ្នកបុកចាឲ្យត្រង់ទីទៀតឲ្យរបស់តែទៀតលុយតាក់មានប្រាក់ទៀតសម្បែងដីទីតតុំសរុបកៅអីខ្ញុំប្រុសខ្ញុំស្រីដែលមានឲ្យទៅទៀតហ្នឹងហៅថាអ្នកបរិយចាថាអ្នកបរិយចាតបានទេចឹងអាថាអ្នកបរិយចាអ្នកបរិយចាឲ្យកូនដល់ទីក៏ហ៊ានឲ្យដែរហៅថាបុតតបរិយាឲ្យកូនទៅទីបុតតតែតកូនបរិយាតែតឲ្យអញ្ចឹងឲ្យកូនទៅទីហៅថាបុតតបរិយាឲ្យប្រពន្ធទៅទីប្រពន្ធក៏ហ៊ានឲ្យដែរហៅថាទិរៈទិរៈតែប្រពន្ធទិរៈបរិយាទិរៈប្រែថាប្រពន្ធបរិយាប្រែថាឲ្យអញ្ចឹងឲ្យប្រពន្ធឲ្យប្រពន្ធអង្គៈបរិយាអត់ងើជន្ទើតែអង្គៈអង្គៈហ្នឹងអាមិនដៃជើងឬក៏ខ្លួនប្រាជាដើមហៅថាអង្គៈបរិយាប្រែថាឲ្យអញ្ចឹងឲ្យដៃឲ្យជើងឲ្យចំណែកណាមួយនៃកាយទៅជាទៀនហៅថាអង្គៈបរិយាចុងក្រោយឲ្យទៅជីវិតទៅជាទៀនមានន័យថាលះបង់ជីវិតទៅរឿងទៅបាញ់ចឹងរឿងបន្តអបអស់សព្វកថាទៅតើទៅជាមួយនឹងរឿងសក្សកម្មបណ្ឌិតតាមបណ្ឌិតនឹងបរិយាជីវិតឲ្យទៅជាទៀតអញ្ចឹងហៅថាជីវិតគឺជីវិតបរិយាគឺឲ្យជីវិតជាទៀតអញ្ចឹងភៈអ្នកបរិយា1អត់ថាតាមមើលភៈអ្នកបរិយា1អត់ឡាក់
វេសន្តរហើយតើព្រះអង្គបានទៅកើតនៅទីណាមានព្រះនាមជាអ្វីកំណត់ទៅជាប្រយុទ្ធប្រមាណឆ្នាំយ៉ាងព្រះអង្គនិយាយពីសម័យរបស់ខ្លះទៅព្រះអង្គទុកទៅទីមនុស្សទៅណាជាកំណើតវេសន្តរប្រពន្ធវេសន្តរឈ្មោះអីព្រះនាមដូចនេះព្រះនាមមេត្រីអញ្ចឹងចុះទៅទីតវីសឡនទៅទៅកើតនៅសំតោសិតឋានតោសិតសុទេវលោកជាន់ទី4ជាតិកំណើតចាំមួយដែរជាតិកំណើតអីព្រះបរមពុទ្ធិសាស្ត្រទាំងអស់ជាតិចុះក្រោយទៅទីមនុស្សនោះទៅដល់ទៅសំតោសិតដល់ទៅសំតោសិតទៅទៅទីមនុស្សនោះទៅទៅសន្តិសុខទូទេមនុស្សគាត់ទី4ចាក់ទីសន្តិសុខទៅចាក់ទីតុសិតាទៅតុសិតទៅអត់មានស្រីលែងមានស្រីទៅស្រីក៏ទៅជាផងផងក៏ទៅជាផងដែរអត់មានអញ្ញាញ៉ាំទៅស្រីទៀតអស់ទៅនោះចាក់ពីនោះទៅដូចគុណធម៌ដែរបងអញ្ចឹងទៅកើតនៅសន្តិសុខព្រះមហាញាទេវីអត់ដែរជាស្រីណាតែជាមនុស្សប្រុសប៉ុន្តែរសារអង្គទៀតខ្លួនជាស្រីនៅចាំរសារអង្គទៀតជាមនុស្សស្រីគឺនៅជាមនុស្សស្រីក៏មិនមែនប្រុសទេអមែនជាមនុស្សស្រីទេយ៉ាងចាំអបអង្គទៅទេពីមនុស្សលោកនេះទៅទៅកើតនៅនឹងសំតោសិតឬពីសុគតញ្ញាណាវេសដោស្លាប់ទៅទៅកើតនៅណាចម្លើយថាថាចម្លើយថាថាខាងដកសិតស្មានខាងដកសិតចាក់ឬក៏ខាងដកសិតអាយុនៅខាងដកសិតហ្នឹងអាយុប្រមាណ60អេប្រមាណ4000ឆ្នាំស្មានហ្នឹង57តោន60ឆ្នាំមនុស្សបានណាណា57កោ60ឆ្នាំមនុស្សកំណត់ប្រជួន4000ឆ្នាំទឹកត្រូវជា57កោតា57កោដល់60ឆ្នាំមនុស្សណាត្រូវជា57កោនិង64ឆ្នាំមនុស្សអញ្ចឹងស្អែកនិយាយរឿងស្អែកស្អែកនិមន្តមកដល់ទីនេះសូមទៅជូនោមឯណាតបានចាំជូនោមទីហើយចាំជូនទៅឯទីហើយហើយលៀងមកតបានចាំទៅលៀងយកមកឯទីហឹកតបានណាហើយយើងចិត្តកណ្ដាស់គូកំអងហើយយើងចិត្តចិត្តទីមកចាក់គូគ្នាហើយតើបានណាចាក់គូគ្នាហើយហើយរៀបអានមកនេះរៀបអានព្រោះត្រូវអានតែអស់គ្នាតែម្ដងយូរប៉ុណ្ណាយូរទៅតែត្រូវអានទាំងអស់គ្នាត្រូវអានទាំងអស់គ្នាយូរប៉ុណ្ណាយូរទៅអត់ទៅរឿងយូរទេអង្គណាត្រង់មិនបានដូចពីនឹងហ្មងមិនបាច់ទៅគាត់ទេយើងបិទវាយើងបិទ5 6មកសកកម្មុយស្មាស៊ីអ
អានេះអង្គទេយោយើងកាពីសមាធិយោយើងរកឲ្យខ្ញុំកតោរកបញ្ជាក់ដាក់ទី2ទី3ទៅរកឲ្យយើងកត់មកកតោពីលើអញ្ចឹងនិយាយគ្នាឲ្យតាមនេះអង្គត្រូវសួរអង្គត្រូវឆ្លើយតាមនេះចឹងណាសត្វទីសត្វអាវេហោតសុខកាហោតណាតកាហោតអាជាវេញាហោតបានិយាហោតទេទេយុកាហោតអរោទិយាហោតសត្វបាតីសម្មាចានសុខៃអាតាមន្តរិហោតតកជាប់មិនជិតជិតជាប់មិនជាងទៅប្រហែលណាកំណត់ទៅឬណាអាចមកនោះមួយទៀតព្រោះយើងគួរតែតែមកចិញ្ចឹមទៅណាទៅណាប្រហែលបាក់លើទៅទៅបាទមកបាទមកទៅអានេះគូគាត់ទេ